ลกเนี่ยสดับเจตีเมตรัยตอนที่นี้คือเจียกรรมวิธี Hello VOA ปิเศษยุบนี้ยังขย่มหนึ่งเลือกยกประเทศนบัตมุ้ยสได้อัมปีสมัติเพียประเทศกัมพูชีนังกาตัวยกจนเพียขลวนปีประเทศออสเตรเลียเวียดมันระบอยังขย่มคือลูกย้อยจำรานดำนางเรียกณปะสังกรุจิตส้มลูกเนี่ยตูรซับเตลิกโซนดับปี50 มุ้ย 50 มุ้ยกาสบุญหรือโซเซสมโนในขนมบันไดเฟซบุ๊กระบบ VOA ได้เมียนอาเซียทาน facebook.com/voa ขมายดำใบโจรวมต่อตอนนี้เขียมสมประกลเนตินิจูนเตลกศกไขมระแต่เจียเนี่ยสำรับสำรวจการวิธี Hello VOA ในรีเทรนีสมันเจิ้งลูกไขมระจ้ะบาทสมอกุลเนี่ยแสดงหน่อยสายตาอ๋อลูกเนี่ยสดับโดยบานจุมเรียบสมเตรียมสำนัวให้หนึ่งยุบบอลดำใบเป็นเจนในขนมการวิธี Hello VOA นี่ยังปีพิศาอัมปีสมัติเพียบรัฐเพียบประเทศกัมพูชีได้เตะตรงตัวนังกาตัวยกจนเพียครวนปีประเทศออสเตรเลียหายปัญหานี้ทางประเทศกัมพูชีให้นางพิกกี้ออสเตรเลียบานจอจาคเนียจิจรันคายหายดำไปฝึกการเรียนนี้บานสำราญหายเมียนการสอบสไตได้ได้วีเอพีเยี่ยมเชิญทางบรรทัยรัฐบาลมกโจรวมปันตายบานจุกใจบานนางรงจำมือทางไอ้คราวที่ยังนางพิเยี่ยมเชิญทางบรรทัยรัฐบาลดำไปมกบมพลื้อปันตายแล้วเมียนเวียขมันรูปมกปีกนับปะสังครุเชิดคือโลกย่อยจำรันกบงជាវាគ្មិនហើយភ្ជាប់បណ្ដាញទូរស័ព្ទដោយផ្ទាល់នៅក្នុងកម្មវិធី Hello VA អញ្ចឹងមុននឹងចាប់ផ្ដើមកម្មវិធីនេះសូមជម្រាបសួរលោកញយចម្រើនបាទសូមជម្រាបសួរបាទសូមជម្រាបសួរលោកសុកខេមរាបាទបាទសូមអរគុណច្រើនដែលលោកបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីនេះដើម្បីជម្រាបជូនដល់លោកអ្នកស្ដាប់បន្ថែមទៀតអំពីបញ្ហាសមត្ថភាពយ៉ាងណាលទ្ធភាពយ៉ាងណាដែលប្រទេសកម្ពុជាអាចនឹងមានហើយត្រៀមខ្លួនទទួលយកជនភៀសខ្លួនពីប្រទេសអូស្ត្រាលីដែលភាគីទាំងពីរបាននិយាយថាព្រមព្រៀងគ្នាចង់ធ្វើកិច្ចការងារនេះជាមួយគ្នាហើយបញ្ជូនជនភៀសខ្លួនមកនឹងអញ្ចឹងសូមលោកសង្ខេបពីបញ្ហានេះត្រួសត្រាសបាទមុននឹងចាប់ផ្ដើមទទួលសំណួរពីអស់លោកអ្នកស្ដាប់សូមជឹងបាទបាទអរគុណជាបឋមខ្ញុំបាទញយចម្រើនអតីតមេដឹកនាំចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យហើយជាតំណាងរាស្ត្រសង្គ្រោះជាតិមណ្ឌលកំពង់ចាមហើយមុននឹងបន្តកម្មវិធីបាទសូមណែនាំឲ្យបងប្អូនស្គាល់ថាខ្ញុំជាជនភៀសខ្លួននយោបាយម្នាក់ហើយក៏ជាធ្លាប់ជាមន្ត្រីបងការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនប្រចាំអាស៊ីប៉ាស៊ីហ្វិកហើយក៏ជាមន្ត្រីជនភៀសខ្លួនរបស់ក្រសួងការបរទេសនៃសហរដ្ឋអាមេរិកម្នាក់ផងដែរហើយសូមស្វាគមន៍ការសួរនានាហើយនឹងការឲ្យយោបល់ផ្សេងផ្សេងពីអស់លោកបងប្អូនហើយខ្ញុំបានអានឯកសារខ្លះដែលទាក់ទងទៅនឹងកិច្ចព្រមព្រៀងរបស់ប្រទេសកម្ពុជាហើយនិងអូស្ត្រាលីក្នុងការទទួលជនភៀសខ្លួនមកពីអូស្ត្រាលីហើយខ្ញុំមើលទៅថាកិច្ចព្រមព្រៀងនេះគឺថាប្រហែលនឹងអាចទទួលយកបានទីមួយប្រទេសអូស្ត្រាលីជាប្រទេសមួយដែលជាប្រទេសហត្ថលេខីក្នុងការទទួលជនភៀសខ្លួនហើយប្រទេសកម្ពុជាក៏ជាប្រទេសហត្ថលេខីមួយដែរប៉ុន្តែខ្ញុំមើលទៅពីសមត្ថភាពពីលទ្ថភាពនៃរដ្ឋាភិបាលកម្ពុជាសព្វថ្ងៃគឺថាมันអាចมันគួរនឹងទទួលជនភៀសខ្លួនរបស់មកក្នុងប្រទេសកម្ពុជាទៅបានបាទសូមអរគុណច្រើនលោកញយចម្រើនដែលបានសង្ខេបត្រួសត្រាសឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្មីថ្មីបានអះអាងថាកម្ពុជាសម្រាប់ចាត់ទទួលយកជនភៀសខ្លួនដែលត្រូវការជំរកនៅក្នុងប្រទេសកម្ពុជាហើយត្រៀមនឹងចុះហត្ថលេខាជាមួយនឹងអូស្ត្រាលីដែរហើយលោកបានមានប្រសាសន៍ថាកម្ពុជាជួយដល់ជនភៀសខ្លួនស្របច្បាប់ទោះជាកម្ពុជាមិនមែនជាប្រទេសសម្បូរធនធានហូរហៀរដោយប្រទេសជឿនលឿនក្តីបាទចំណែកលោកអំសំអាតមន្ត្រីស៊ើបអង្កេតអង្គការសិទ្ធិមនុស្សលីកាដូបានថ្លែងមុនកម្មវិធី Hello VA ថាកម្ពុជាមិនទាន់ដល់ពេលដែលត្រូវទទួលជនភៀសខ្លួនទេហើយនេះជាការរំលោភទៅលើឆន្ទៈរបស់ជនភៀសខ្លួនហើយនឹងច្បាប់អន្តរជាតិបាទប្រធានាធិបតីជាប្រទេសរដ្ឋាភិបាលថៃហើយប្រទេសគេតែកំពុងតែរៀបចំប្រានហេតុអីក៏គេទទួលជនភៀសខ្លួនទាំងអស់នោះមិនបានគេបាយជាមកពឹងថាសូមឲ្យកម្ពុជាអត់ទទួលចំណុចវិញអញ្ចឹងទី1យើងឃើញថាវាជាការខុសនៃឆន្ទៈរបស់ជនភៀសខ្លួនទាំងអស់ហ្នឹងពីព្រោះឆន្ទៈរបស់គាត់គឺបំណងទៅប្រទេសអូស្ត្រាលីកាលណាបញ្ជូនគាត់មកប្រទេសផ្សេងវាខុសពីឆន្ទៈអញ្ចឹងបានន័យថាយើង
កម្មទាំងកម្ពុជាទាំងអូស្ត្រាលីមិនគោរពទៅតាមអនុសញ្ញានេះជនភៀសខ្លួនទេបាទនេះជាប្រសាសន៍របស់លោកអមសំអាតហើយលោកបានបញ្ជាក់បន្ថែមមួយឃ្លាទៀតថាការទទួលជនភៀសខ្លួនជាបន្ទុកដ៏ធ្ងន់ដល់កម្ពុជាដោយសារថាកម្ពុជាមិនទាន់អាចមានលទ្ធភាពដោះស្រាយភាពក្រីក្រនិងដោះស្រាយបញ្ហាសង្គមផ្សេងៗជូនពលរដ្ឋរបស់ខ្លួនបាននោះបាទអញ្ចឹងសូមស្ដាប់ប្រសាសន៍របស់លោកអមសំអាតកម្ពុជាយើងជាប្រទេសដែលកំពុងតែអភិវឌ្ឍហើយយើងកំពុងតែត្រូវការជំនួយពីបរទេសហើយយើងទទួលបន្ទុកជនភៀសខ្លួនបន្ថែមទៀតអានេះខ្ញុំគិតថាវាជាការមួយដាក់បន្ទុកយ៉ាងធ្ងន់ធ្ងរព្រោះបើយើងទទួលហើយយើងត្រូវធានារ៉ាប់រងទាំងអស់ទី1ខាងទីការងារទី2គឺការស្នាក់នៅទីកន្លែងបង្កើតនៅកន្លែងសាសនាដូចជាវត្តអារាមសាលារៀនមណ្ឌលផ្សេងៗហើយនឹងសវត្ថភាពសន្តិសុខហើយនឹងធានាអំពីជីវភាពរស់នៅរបស់ពួកគេចុះបើប្រជាពលរដ្ឋខ្មែរយើងមានបច្ចុប្បន្នមានប្រជាពលរដ្ឋខ្មែរមួយចំនួនគឺកំពុងតែត្រូវការឧទាហរណ៍ដីធ្លីយើងឃើញកើតឡើងនៅការទាមទារនៃការរំលោភដីធ្លីដែលខ្វះខាតដីធ្លីសម្រាប់ប្រកបកម្មផលចុះតម្រុំយើងទទួលមកថា1000អ្នកតើគាត់ត្រូវការដីប្រមាណត្រូវការបរិវេណត្រូវការសង់អញ្ចឹងគឺយើងមើលមកហាក់បីដូចជាប្រទេសកម្ពុជាយើងវាមិនទាន់ដល់ពេលទេដែលត្រូវទទួលបន្ទុកធនធានបន្ថែមទៀតគឺថាជួយកូនយើងបង្កើតសិនមុននឹងទទួលកូនគេយកមកចិញ្ចឹមបាទនេះជាប្រតិកម្មត្រួសត្រាសពីខាងមន្ត្រីសង្គមស៊ីវិលជាពិសេសអ្នកដែលធ្វើកិច្ចការខាងសិទ្ធិមនុស្សនៅអង្គការ Liga do ឥឡូវអស់លោកអ្នកកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA បាទអស់លោកអ្នកស្ដាប់នេះជាកម្មវិធី Hello VOA មានការពិភាក្សាអំពីសមត្ថភាពលទ្ធភាពប្រទេសកម្ពុជានិងការទទួលយកជនភៀសខ្លួនពីប្រទេសអូស្ត្រាលីលោកញយចម្រើនមុននឹងទទួលសំណួរពីអស់លោកអ្នកស្ដាប់សូមសួរលោកខ្លីមួយអំពីបញ្ហាថាតើនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នដូចជាមានប្រតិកម្មច្រើនអំពីបញ្ហាទទួលយកឬមិនទទួលយកជនភៀសខ្លួននឹងទៅចោះប៉ុន្តែនៅពេលខាងមុខនៅពេលដែលសភាដូចថាមានការប្រជុំច្រើនទៅឬក៏ដំណើរការទៅស្រួលទៅតើនៅក្នុងសភាលោកគិតថាអាចនឹងធ្វើកិច្ចការងារនឹងដើម្បីឲ្យវាមានតម្លាភាពឬក៏សួរនាំរដ្ឋាភិបាលអំពីបញ្ហានេះទេតាមលោកមើលទៅបាទបាទនៅកែបញ្ហានេះវាតកតងសំខាន់ទៅនឹងរដ្ឋាភិបាលជាពិសេសដែលខ្ញុំមើលថាជនភៀសខ្លួនតម្រាំតែខ្លាយជាជនភៀសខ្លួននឹងគឺជាជនម្នាក់ដែលរងការធ្វើទុកបុកម្នេញពីរដ្ឋាភិបាលពីជនដទៃនៅក្នុងប្រទេសនោះគ្រៀបភៀសខ្លួនដោយសារការភ័យខ្លាចគេធ្វើបាទទុកបុកម្នេញភៀសខ្លួនមកប្រទេសមួយហើយមកប្រទេសមួយទៀតហើយសង្ឃឹមថាមកប្រទេសមួយទៀតហ្នឹងបាទប្រទេសមួយទៀតហ្នឹងជួយការពារហើយខ្ញុំមើលសំខាន់សប្តាហ៍ថ្ងៃនេះដែលយើងត្រូវផ្ដោតហ្នឹងខ្ញុំមើលពីការរំលោភសិទ្ធិមនុស្សដែលមានកើតឡើងនៅលើទឹកដីខ្មែរយើងហ្នឹងអញ្ចឹងបានក្នុងនាមជាសភានឹងយើងនឹងខំធ្វើយ៉ាងម៉េចដើម្បីឲ្យការគ្រប់ច្បាប់ហ្នឹងមានការកែប្រែការធ្វើបានល្អដើម្បីឲ្យមានការគ្រប់សិទ្ធិមនុស្សកាន់តែកើនឡើងហើយដូចអស់លោកបងប្អូនបានឃើញច្បាស់ហើយថ្មីថ្មីនេះការធ្វើទុកបុកម្នេញមកលើក្រុមយុវជនលើខាងសហជីពហើយជាពិសេសខាងសាព័ត៌មាននឹងក៏មានការធ្វើទុកបុកម្នេញការរំលោភសិទ្ធិមនុស្សផ្សេងផ្សេងហើយម្សិលមិញនេះខ្ញុំបានចូលរួមនៅក្នុងខាងសហគមន៍លពៀងដែលខ្ញុំខំធ្វើដំណើរតាំងពីកំពង់ឆ្នាំងមកដល់បានគេរកអូដេតលីហើយគ្នាខំតវ៉ាដើម្បីឲ្យគេទទួលចាត់ខ្លួនឲ្យគេជួយខ្លួនធ្វើដំណើរដោយថ្មើរជើងតាមផ្លូវប្របានអញ្ញាធ្វើវាយធ្វើបាបអីហ្នឹងជាមើលទៅការរំលោភសិទ្ធិមនុស្សមានកម្រិតធ្ងន់ធ្ងរណាស់នៅក្នុងស្រុកខ្មែរយើងហ្នឹងអញ្ចឹងដែលខ្ញុំបារម្ភទៅខាងមុខហ្នឹងការទទួលជួនភាគខ្លួនហ្នឹងត្រូវការពីគ្រាយ៉ាងម៉េចហ្នឹងជាមើលឃើញថាមានការលំបាកអញ្ចឹងហើយក្នុងនាមជាសភាហ្នឹងខ្ញុំប្រឹងប្រែងយ៉ាងម៉េចដើម្បីឲ្យរដ្ឋាភិបាលហ្នឹងមានការគ្រប់សិទ្ធិនោះឲ្យបានកាន់តែច្បាស់ជាងមុនបាទបាទសូមអរគុណលោកញយចម្រើនឥឡូវសូមអនុញ្ញាតពីលោកទទួលសំណួរមួយពីខេត្តស្វាយរៀងដែលភ្ជាប់បណ្ដាញទូរស័ព្ទផ្ទាល់ជាមួយនឹងកម្មវិធី Hello VA គឺលោកខេងបាទលោកខេងសូមជម្រាបសួរបាទមានសំណួរសូមអញ្ជើញសួរទៅកាន់លោកវាគ្មិនបាទសូមអញ្ជើញ
បាទជាដំបូងខ្ញុំសូមជម្រាបសួរលោកកាមេរ៉ាហើយនិងលោកយោចម្រើនផងដែរបាទបាទជម្រាបសួរបាទបាទពាក់ព័ន្ធនឹងការទទួលជនភៀសខ្លួនដល់ហើយនៅពេលដែលមានអសន្នជាតែងតែរកទីសុវត្ថិភាពដើម្បីជនជាតិខ្មែរក៏ធ្លាប់រស់នៅប្រទេសដែរប៉ុន្តែជាឆ្លៅហេតុអីនឹងពិភពលោកពេលដែលគេខ្វាច់ខ្លាំងខ្លាំងគេគេគ្រប់ច្បាប់មិនក៏គេអត់ទទួលជនភៀសខ្លួនទាំងនោះហេតុនេះបានខ្មែរយើងបញ្ជាក់ពីមនុស្សកំពុងមានជំងឺជំងឺយ៉ាងម៉េចរំលោភសិទ្ធិមនុស្សវាយធ្វើបាបមនុស្សអសន្តិសុខក្នុងសង្គមទូទៅស្បែកយ៉ាងបាញ់សម្លាប់មនុស្សដែលមានទោសអ្នកធំធំគេស្បែកយ៉ាងរះលើទោសទៅយំដោយសារគេរំលោភយកដីធ្លីអញ្ចឹងបើយកគាត់មកឲ្យគាត់រស់នៅយ៉ាងបែបម៉េចរស់ទុកគាត់ហ្នឹងគឺរស់រើរត់រើកន្លែងសុខកន្លែងសบายហើយដល់មកដល់ប្រទេសកម្ពុជាក្នុងកលក្ខណៈនេះគឺគិតថាមិនល្អសម្រាប់ចិត្តសាសណាមួយសម្រាប់ត្រកកោនទេហើយខ្ញុំប្រឆាំងថាហេតុអីបានប្រទេសប្រទេសទៀតពិសេសអូស្ត្រាលីគាត់ទទួលជនភៀសខ្លួនខ្មែរដែរមិនគាត់ទទួលគាត់នៅហិចតែពួកគាត់ជាជនជាតិអ្វីហើយគាត់ភៀសខ្លួនហេតុផលនយោបាយឬហេតុផលសេដ្ឋកិច្ចអញ្ចឹងដែលរដ្ឋាភិបាលខ្មែរយកមកបើខ្ញុំគិតមើលទៅគឺគិតថាដូចយកគេមកឲ្យរងទុក្ខជាមួយចិត្តសាស្ត្រខ្លួនឯងស្រាប់នឹងព្រោះខ្លួនជាតិកូនខ្លួនបកើតធ្វើបាបខ្លួនដឹងចាល់អីផងហើយចូលសម្រំចិត្តសាស្ត្រផ្សេងទៀតបាទនេះគឺបាទសូមអរគុណបាទសូមអរគុណលោកខេងមកពីស្វាយរៀងសូមភ្ជាប់សំណួរតាម Facebook មួយមកពីឈ្មោះម៉ាន់ថាដែលបានសួរថារដ្ឋាភិបាលដែលបានព្រមទទួលជនភៀសខ្លួនពីប្រទេសអូស្ត្រាលីតើរដ្ឋាភិបាលមានកន្លែងណាសម្រាប់ពួកគេស្នាក់នៅបើជាពលរដ្ឋខ្លួនឯងរកជំរកគ្មានផងហើយសំណួរមួយទៀតពីលោកតង់សួរថាអូស្ត្រាលីផ្ដល់លុយប្រមាណដែរបានជាខ្មែរទទួលជនភៀសខ្លួនពីអូស្ត្រាលីជនភៀសខ្លួនជាសះអ្វីដែរបាទនេះជាសំណួរទាំងពីរមកពី Facebook មកកាន់កម្មវិធី Hello VA អញ្ចឹងសូមជញ្ជលោកញយចម្រើនទទួលសំណួរទាំងនេះសូមជញ្ជបាទអរគុណសំណួរនេះសំខាន់ហើយជាពិសេសលោកខេងយើងឃើញថាបាទផ្ដល់ជាយោបល់ផងក្រៅពីសំណួរនេះខ្ញុំយល់ឃើញថានឹងជាអបកិច្ចរបស់ប្រទេសអូស្ត្រាលីមួយក្នុងការទទួលជនភៀសខ្លួនមិនគួរនឹងវិញការទទួលការអរិនតទូភារកិច្ចនេះមកលើស្រុកខ្មែរទេនឹងទី1ប៉ុន្តែទី2រដ្ឋាភិបាលខ្មែរនឹងគួរផ្ដោតទៅលើជីវភាពប្រជាពលរដ្ឋយ៉ាងខ្លាំងដូចជាបញ្ហាស្គាល់សម្បែងបញ្ហាអីមិនដឹងឲ្យជួយប្រជាពលរដ្ឋខ្មែរយ៉ាងម៉េចទេហើយសប្តាហ៍នេះឃើញហើយហើយរដ្ឋាភិបាលខ្មែរនឹងយើងឃើញថាការអនុវត្តច្បាប់នឹងចាំតែមានការរំលោភអ្នកធំនឹងរំលោភអ្នកតូចអញ្ចឹងការគ្រប់ច្បាប់នឹងគេថាអត់ល្អទេដែលជាមួយមើលឃើញហើយយើងឃើញដល់រដ្ឋាភិបាលខ្មែរយើងនឹងធ្លាប់មានប្រវត្តិនៅក្នុងការបញ្ជូនជនភៀសខ្លួនដូចជាជនជាតិអ៊ុយហ្គើដែលកាលពីឆ្នាំ99ដែលធ្វើភៀសខ្លួនពីប្រទេសចិនមកដោយសារប្រទេសចិនធ្វើទុកបុកម្នេញគ្នាមកសុំសិទ្ធិជាជនភៀសខ្លួននៅស្រុកខ្មែរហ្នឹងសព្វតាគេមិនទាន់បានធ្វើឯកសារបានគ្រប់គ្រាន់ជាជនភៀសខ្លួននឹងចាប់គេបញ្ជូនទៅវិញនៅទី1ទី2សម្បីតែខ្មែរយើងបងប្អូនខ្មែរក្រោមដែលធ្វើភៀសខ្លួនមកហ្នឹងក៏ចាប់ដើម្បីបញ្ជូនដល់រដ្ឋាភិបាលវៀតណាមវិញអានឹងគេថាញើមើលទៅគឺគេថារដ្ឋាភិបាលខ្មែរហ្នឹងមានការរំលោភរឿងជនភៀសខ្លួននឹងខ្លាំងមែនទែនអញ្ចឹងហើយគ្រប់សំណួរទាំងអស់មិននេះការរកផ្ទះសំបាននៅឯណាឯណឹងថាអានឹងជាការសំខាន់ហើយចំណាយថវិកាដែលរដ្ឋាភិបាលអូស្ត្រាលីដែលគួរឲ្យស្វែងហ្នឹងខ្ញុំមិនបានទទួលចំនួនទឹកប្រកាសថាប្រមាណទេតែខ្ញុំជឿថារដ្ឋាភិបាលខ្មែរសប្តាហ៍បើគាត់គ្មានប្រយោជន៍សម្រាប់អ្វីខ្លួនគាត់ទេសម្រាប់រដ្ឋាភិបាលគាត់ទេហ្នឹងគាត់គ្មានបំណងអីនឹងទទួលជំនួយខ្លួនណារដ្ឋីមកទេអាចបារម្ភមួយទៀតបារម្ភអំពីអំពើពុករលួយនៅស្រុកខ្មែរយើងហ្នឹងគេថាក្នុងចំណោមប្រទេស177ប្រទេសហ្នឹងគេថាខ្មែររំដាប់លេខ160
ក្នុងចំណោមប្រទេស177ប្រទេសដែលមានអំពើពុករលួយខ្លាំងជាងគេហ្នឹងអញ្ចឹងខ្ញុំបារម្ភថាថវិកាដែលគេឧបត្ថម្ភដូចដល់ជនភៀសខ្លួនហ្នឹងក្រែងរមណ្ឌលដល់ជនភៀសខ្លួនបែរជាបានទៅផលប្រយោជន៍ពួកមន្ត្រីនៅក្នុងរដ្ឋាភិបាលនោះទៅវិញបាទលោកចម្រើនសូមអរគុណច្រើនបាទអស់លោកអ្នកស្ដាប់នេះជាកម្មវិធី Hello VOAបាទអស់លោកអ្នកស្ដាប់នេះជាកម្មវិធី Hello VOA លោកអ្នកកំពុងតែស្ដាប់កម្មវិធី Hello VOA ដែលផ្ទាល់ដែលលោកញយចម្រើនជាតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិជាវាគ្មិនហើយមានការពិភាក្សាអំពីសមត្ថភាពនិងលទ្ធភាពកម្ពុជានៅក្នុងការទទួលយកជនភៀសខ្លួនពីប្រទេសអូស្ត្រាលីឥឡូវសូមអនុញ្ញាតពីលោកវាគ្មិនទទួលសំណួរមួយទៀតពីប្រិយវែងតាមទូរស័ព្ទដោយផ្ទាល់មកកាន់កម្មវិធី Hello VOA លោកមនបាទលោកមនសូមជម្រាបសួរបាទសូមចេញសំណួររបស់លោកអាចសូមជម្រាបសួរអាដាមចម្រើនបាទអរគុណបាទសូមជម្រាបសួរអរគុណដល់អាមៃហៅអាដាមទេបងប្អូនហៅជាឈ្មោះឬក៏ជាបងជាប្អូនសូមបងប្អូនប្រជាប្រដ្ឋខ្មែរទាំងអស់មៃហៅខ្ញុំអាដាមទេនឹងដើម្បីឲ្យបានចិត្តស្និទ្ធគ្នាបាទបាទសូមជម្រាបមុននឹងទទួលសំណួរខ្ញុំសូមមតិបន្តិចបាទបាទបាទសូមចេញលោកបញ្ហាទី1សួរថាតែខ្ញុំមានមតិថាប្រទេសខ្មែរយើងមិនច្បាប់ច្បាប់ត្រឹមត្រូវទេគាត់ទៅឈ្មោះតែក្នុងกระดาษបាទពីព្រោះឆ្នាំកន្លងអាណត្តិទី1អាណត្តិទី2ដែលខ្ញុំចាំស្ដាប់បានឬក៏អាណត្តិទី3តែសម្ដេចនាយករដ្ឋមន្ត្រីលោកថ្លែងថាបើប្រទេសខ្មែរអ្នកកម្មករខ្មែរចង់បានប្រាក់ខែមានចូលទូទៅអាហ្នឹងបញ្ហាមួយក៏គាត់ថ្លែងការឃោសនាបោះឆ្នោតបាទនឹងនឹងមានមតិដឹងហើយមតិមួយទៀតចុងក្រោយទៅទៀតប្រទេសខ្មែរយើងខ្លាចជាធំសម្រាមពីព្រោះតោះទៅហើយមានមហាអំណាចពីខាងសុខចិនដឹកសម្ភារៈនៃគ្រឿងពំរួយបំផុតយកប្រទេសខ្មែរធ្វើជាធំសម្រាមនឹងឆ្នាំកន្លងទៅហើយត្រីអត់ទាន់មានភារកិច្ចឬទួលនីតិចាប់ជួនតែនោះផងបាទហើយមានកិច្ចការធ្វើបកវិញចំពោះប្រជាពលរដ្ឋខ្មែររដ្ឋការហ៊ុនសែនធ្វើបាបប្រជាជនខ្មែរឯងហើយរងកម្មទឹកភ្នែកអភិវឌ្ឍកន្លែងណាគឺទឹកភ្នែកខ្លាចជាឈាមរងគ្រោះជាទីបំផុតបាទអានឹងសំខាន់ហើយចុងក្រោយមកខ្ញុំសូមធ្វើសំណួរ2បាទសំណួរទី2សំណួរ1ខ្ញុំសូមធ្វើថាបើប្រទេសកម្ពុជាយកជួនអន្តរប្រវេសនៅពីអូស្ត្រាលីដែលគ្នាជ្រកកោនសុំសេចក្តីសុខដែលបានសុខហើយហើយយើងទទួលប្រទេសខ្មែរគ្មានសុវត្ថិភាពហើយដីអភិវឌ្ឍអស់ឲ្យទៅនៅកន្លែងណាបាទនឹងសំណួរទី1ទី2តើរដ្ឋាភិបាលយកជួនបរទេសយកជួនខ្មែរយើងជាខ្លួនយកមកស្រុកយើងវិញហើយចុះយួននៅស្រុកខ្មែរតើមានលទ្ធភាពអាចយកទៅប្រើវិញទឹកកំដៅដើមបានដែរឬទេបាទសូមអរគុណបាទបាទសូមអរគុណច្រើនលោកមននៅព្រៃវែងសូមភ្ជាប់សំណួរ Facebook មួយដែរដែលបានសួរពីលោក Net ជាតិដែលបានសួរថាតើទទួលជនភៀសខ្លួននេះបានឆ្លងកាត់ការសម្រេចពីរដ្ឋសភាដែរឬទេតើរដ្ឋាភិបាលនឹងផ្ដល់ទីកន្លែងណាសម្រាប់ជនភៀសខ្លួនហើយនឹងមានវិធីនានាគ្រប់គ្រងយ៉ាងណាដែរអញ្ចឹងសូមជញ្ជឹងលោកញយចម្រើនបាទអរគុណសំណួរនេះសំខាន់កត់តងទី1ពីការឆ្នាក់នៅតើឲ្យបងប្អូនជនភៀសខ្លួនដែលថាមកស្រុកខ្មែរនឹងឆ្នាក់នៅបែបណានឹងទី1ទី2តើតើនឹងអន្តរប្រវេសវៀតណាមខ្ញុំសំបញ្ហាទី1បញ្ហាការឆ្នាក់នៅអានឹងជាការសំខាន់ណាស់តើគ្នាឆ្នាក់នៅយ៉ាងម៉េចហើយក្នុងនាមម្ចាស់ប្រទេសដែលទទួលជនភៀសខ្លួននឹងគេមានសេវាកម្មដូចជានៅក្នុងសហរដ្ឋអាមេរិកនឹងគេមានសេវាកម្មរឿងផ្ទះសម្បែងការឆ្នាក់នៅនឹងគឺថាជារឿងសំខាន់ណាស់ព្រោះពេលនេះគេមកមិនមែនក្នុងនាមថាជាជនភៀសខ្លួនទេក្នុងនាមដែលមកហើយយើងទទួលដើម្បីជួយគ្នាដែលមកហ្នឹងគឺថាជាប្រទេសមួយដែលគេថា disarmament ហ្នឹងដើម្បីឲ្យគ្នាបានស្នាក់នៅស្អីហ្នឹងទីមួយហ្នឹងក្រៅពីផ្ទះសម្បែងហ្នឹងគឺថាមាន
សេវាកម្មផ្សេងផ្សេងទៀតទៅជួយគ្នាទី1បើនៅស្រុកអាមេរិកគេមាន welfare system កាលណាជនភៀសខ្លួនមកព្រមនឹងគេបើកលុយលុយកាក់លុយសុទ្ធតែម្ដងឲ្យគេដើម្បីបាទអត្រាទី1ទី2គេផ្ដល់ផ្ទះសម្បែងដែលគេបង់ថ្លៃឲ្យក្នុងការស្នាក់នៅនឹងហើយមានឧបករណ៍ប្រើប្រាស់គ្រប់គ្រាន់ទាំងអស់នៅក្នុងផ្ទះនឹងហើយគេមានអាហារស្អីបម្រុងផ្សេងៗក្រៅពីនឹងទៀតគេមានឲ្យជាកាតមួយដើម្បីឲ្យយើងចេញទៅទិញម្ហូបកន្លែងណាគឺរដ្ឋាភិបាលគេនឹងទូចាត់ចេញទៅអស់គេថាយើងមិនបាច់ចេញពីលុយពីកប៉ាល់ខ្លួនឯងទេហើយក្រោយពីបានស្នាក់នៅផ្ទះសម្បែងនឹងរួចហើយមានខាងអង្គការដែលគេជួយនឹងគេជួយតាំងពីកណ្ដាលស្នាមដើម្បីធ្វើអត្តសញ្ញាណប័ណ្ណជូនគ្នាដើម្បីធ្វើសុំលេខប្រចាំខ្លួននៅសហរដ្ឋអាមេរិកនឹងគឺ Social Security Number ដើម្បី apply សុំឲ្យគ្នានឹងហើយគេយកទៅពេទ្យជាបន្ទាន់ដើម្បីឲ្យឆែកមើលតើមកនឹងសុខភាពយ៉ាងម៉េចយ៉ាងម៉ាហើយត្រូវការអាហារបំពេញជាពិសេសកូនក្មេងត្រូវការទឹកដោះគោត្រូវការអាហារបំពេញផ្សេងផ្សេងក្រោយពីនឹងមកគេទៅបញ្ជូនដើម្បីឲ្យរៀនភាសាហើយនៅសុខគេនឹងគេមានឧបករណ៍ចឹងណាដើម្បីជួយយើងចាប់ចែកភាសាយ៉ាងហើយខ្ញុំបារម្ភនៅពេលមកដល់សុខយើងនេះយ៉ាងម៉េចដែរអានឹងពីបញ្ហាទាំងអស់ហ្នឹងខ្ញុំអត់ជឿថារដ្ឋាភិបាលសព្វថ្ងៃហ្នឹងអាចជួយដល់ជនភៀសខ្លួនរបស់គេហើយជាពិសេសហ្នឹងក្រោយពីនឹងទៀតហ្នឹងរកការងារធ្វើចឹងថាគឺលំបាកមែនទែនខ្ញុំអត់ជឿថារដ្ឋាភិបាលសព្វថ្ងៃហ្នឹងអាចធ្វើចឹងបានទេហើយតាក់ទងនឹងលោកមានប្រសាសន៍រឿងជនអន្តោប្រវេសន៍វៀតណាមដែលមករស់នៅទឹកដីកម្ពុជាគូបញ្ជូនទៅវិញហ្នឹងខ្ញុំថាអានឹងគួរយូរណាស់ដែលរដ្ឋាភិបាលវត់ដល់សប្ដាហ៍20 30ឆ្នាំហើយរឿងអន្តោប្រវេសន៍ជាមួយប្រទេសវៀតណាមហ្នឹងថាដូចជាអត់បានអនុវត្តទាំងស្ទើរតែសោះច្បាប់អន្តោប្រវេសន៍ខ្មែរមានតែអត់អនុវត្តទេហើយចំណែកឯខ្មែរក្រោមមកទឹកដីខ្មែរគេចាប់គេបញ្ជូនទៅវិញចំណែកវៀតណាមខុសច្បាប់នៅច្រើនគឺថាអត់ធ្វើសោះលោកចម្រើនតទៅទៅនឹងសភាខ្ញុំជឿថាអត់បានឆ្លងកាត់សភាពីបញ្ហានឹងនេះគឺថាវិបាកនេះគឺថាធ្វើឲ្យខ្លួនឯងទេបាទសូមអរគុណសូមអរគុណច្រើនលោកញយចម្រើនបាទអស់លោកអ្នកស្ដាប់នេះជាកម្មវិធី Hello VOA លោកអ្នកកំពុងតែស្ដាប់លោកញយចម្រើនជាតំណាងរាជគណៈបកសង្គ្រោះជាតិដែលជាវាគ្មិននៅក្នុងកម្មវិធីនេះហើយមានកិច្ចពិភាក្សាអំពីសមត្ថភាពនិងលទ្ធភាពប្រទេសកម្ពុជានឹងការទទួលយកជនភៀសខ្លួនពីប្រទេសអូស្ត្រាលីលោកចម្រើនខ្ញុំចង់ជំរាបសួរមួយថាតើមានសារៈសំខាន់ប៉ុណ្ណាដែលដូចជាសេចក្តីព្រមព្រៀងឬក៏កិច្ចព្រមព្រៀងនានាជាមួយអន្តរជាតិត្រូវចូលទៅកាន់សភាឲ្យមានការដឹងឮពីដូចថាតំណាងរាស្ត្រទាំងអស់ឬក៏ប្រជាពលរដ្ឋពិភាក្សាជាសាធារណៈសិនមុននឹងចាប់ផ្ដើមយល់ព្រមរឿងអ្វីមួយនោះបាទបាទអរគុណណាស់សំណួរនេះជាការសំខាន់មែនទែនខ្ញុំយល់ថាកិច្ចព្រមព្រៀងណាជាមួយនឹងបរទេសដែលប៉ះពាល់ដល់ផលប្រយោជន៍ជាតិអាហ្នឹងគួរឆ្លងកាត់ការវេជ្ជនាយរបស់សភាហើយជាពិសេសយើងមើលឃើញថាមួយរយៈកន្លងមកនេះរដ្ឋាភិបាលខ្មែរនឹងធ្វើខុសសម្បត្តិណាក្នុងការអនុម័តរឿងដីសម្បទានព្រៃ99ឆ្នាំឲ្យទៅប្រទេសវៀតណាមហើយយើងឃើញថានឹងការគ្រោះថ្នាក់ដែលខ្ញុំមើលអញ្ចឹងតទៅខាងមុខនឹងគេថារដ្ឋដីសម្បទានទាំងឡាយណានឹងត្រូវឆ្លងកាត់ឬក៏ការអភិវឌ្ឍទាំងឡាយណាត្រូវឆ្លងកាត់ការវិនិច្ឆ័យនៅក្នុងសភាហើយដូចជាកាត់នៃ99ឆ្នាំហ្នឹងយើងថាយើងឃើញថាមានការគ្រោះថ្នាក់ណាហើយក្រៅពីនឹងតាមទៀតហ្នឹងយើងឃើញថាការអភិវឌ្ឍផ្សេងផ្សេងការអភិវឌ្ឍផ្សេងផ្សេងហ្នឹងដូចជាតំបន់បង្កក់បរិយាកីឡាយើងឃើញថាការរៀបអភិវឌ្ឍដីធ្លីគេហ្នឹងគេថាអយុត្តិធម៌ណាអញ្ចឹងការអភិវឌ្ឍបាត់ហ្នឹងតទៅខាងមុខហ្នឹងឲ្យក្រុមហ៊ុនបរទេសផ្សេងផ្សេងក្រៅហ្នឹងគេថាគួរឆ្លងកាត់ការវិនិច្ឆ័យរបស់សភាត្រឹមត្រូវមុននឹងអនុញ្ញាតឲ្យមានការអភិវឌ្ឍបាត់ហ្នឹងបើមិនចឹងទេធ្វើឲ្យមានការវេទនាមែនទេហើយខ្ញុំបានឮដំណឹងខ្លះសម្បីតែគណៈបកប្រជាជនតំណាងរាស្ត្រមួយចំនួនហ្នឹងក៏រីករាយដែរបើសិនជាច្បាប់នឹងចេញមកព្រោះមួយរយៈកន្លងមកហ្នឹងគឺថាការអភិវឌ្ឍដូចបង្កក់ដូចបរិយាកីឡាអីហ្នឹងគឺថាអាចបានឆ្លងកាត់សភាគណៈបកប្រជាជនក៏អាចបានដឹងប៉ុន្តែស្រាប់តែគេអភិវឌ្ឍអញ្ចឹងទៅដូចជាខាងសាលាក្រុងគេអនុញ្ញាតឲ្យអញ្ចឹងទៅមន្ត្រីថ្នាក់លើគេអនុញ្ញាត
ើគេបានផលប្រយោជន៍អីចឹងទៅដល់តែប្រជាប្រដ្ឋគេជាតំណាងរាស្ត្រមួយចំនួនដែលគេអត់ដឹងអីសោះអញ្ចឹងគេថាខាងមុខនឹងចំណុចនឹងជាការសំខាន់ចំណុចណាដែលមានការពាក់ព័ន្ធដល់ផលប្រយោជន៍ជាតិគួរទៅឆ្លងកាត់បាទសូមអរគុណសុភាបាទសូមអរគុណច្រើនលោកចម្រើនយើងមានពេលបន្តិចបន្តួចទៀតសូមលោកសង្ខេបពាក្យសម្ដីចុងក្រោយរបស់លោកចំពោះបញ្ហាលទ្ធភាពកម្ពុជាសមត្ថភាពកម្ពុជានឹងការទទួលជនភៀសខ្លួនយើងនៅមានពេល30វិនាទីចឹងសូមជើញសង្ខេបចុងក្រោយបាទអរគុណណាស់ខ្ញុំជឿថាកិច្ចព្រមព្រៀងនេះគឺថាមិនគួរធ្វើឡើងហើយរដ្ឋាភិបាលសប្តាហ៍នេះគ្មានលទ្ធភាពក្នុងការទទួលជនភៀសខ្លួននៅឡើយទេដែលថាទី1ហ្នឹងរឿងរចនាសម្ព័ន្ធនៅក្នុងការសេវាកម្មក្នុងការទទួលជនភៀសខ្លួនក៏គ្មានទី1ទី2ហ្នឹងប្រទេសកម្ពុជាជាប្រទេសមួយដែលក្រីក្រហើយមួយទៀតជាប្រទេសដែលពុកអនួយហើយជាប្រទេសដែលមានការរំលោភសិទ្ធិមនុស្សគ្មានការការពារដល់ជនភៀសខ្លួនបាទសូមអរគុណលោកចម្រើនចា៎មិនគួរទេបាទបាទសូមអរគុណច្រើនលោកញយចម្រើនតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិដែលចូលរួមជាវាគ្មិននៅក្នុងកម្មវិធី Hello VOA ដោយសង្ខេបនេះបាទនឹងចឹងដោយសារពេលវេលាខ្លីសូមជម្រាបលាលោកតែប៉ុណ្ណេះ